ខ្ញុំនឹងទៅបង្ហាញបងប្អូនទាំងអស់គ្នាថាតើរបៀបផ្លាស់ប្ដូរឈ្មោះនៅក្នុងកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាក៏ដូចជានៅក្នុង smartphone របស់អ្នកទាំងអស់គ្នាគឺយើងបដូរឈ្មោះតាមវិធីណាហើយបដូរឈ្មោះដោយរបៀបណាអញ្ចឹងកុំឲ្យខាត់ពេលយើងទៅមើលជាមួយខ្ញុំទាំងអស់គ្នាខ្ញុំនឹងទៅបង្ហាញបងប្អូនទាំងអស់គ្នាអំពីការបដូរឈ្មោះ channel ដោយមិនប៉ះពាល់ជាមួយនឹងឈ្មោះGmail របស់បងប្អូនទាំងអស់គ្នាបាទបាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំមួយនេះថ្ងៃនេះខ្ញុំចែករំលែកនៅរឿង2ដែលបន្ទាប់ពី YouTube បានអាប់ដេតទៅរឿងទី1គឺការប្រើប្រាស់ឈ្មោះនៅក្នុង Channel YouTube របស់បងប្អូនទាំងអស់គ្នាដែលថ្មីនេះ YouTube បានអាប់ដេតដោយ Google ឈ្មោះផ្សេង Channel YouTube របស់អ្នកទាំងអស់គ្នាអាចដាក់ឈ្មោះផ្សេងកាលពីមុនបងប្អូនយើងតែងតែបារម្ភថាកាលណាយើងដូរឈ្មោះ channel ម្ដងយើងត្រូវការដូរឈ្មោះ Google យើងត្រូវការដូរ first name last name របស់យើងនៅក្នុង Gmail បើយើងនិយាយសាមញ្ញថានៅក្នុង Gmail ចំណុចនេះគឺខ្ញុំចង់លើកឡើងពីចំណុចដំបូងបន្តិចជាពិសេសគឺបងប្អូនថ្មីដែលគាត់ទើបតែរៀនតែចាប់ផ្ដើមធ្វើ YouTube ឬក៏មានបំណងថាចង់នឹងបង្កើត channel YouTubeបងប្អូនថ្មីនៅពេលដែលបងប្អូនចង់បង្កើត channel YouTube គឺបងប្អូនត្រូវមាន Gmail មួយមែនទេបាទបន្ទាប់ពីនឹងមកបន្ទាប់ពីអ្នកនរគ្នាបង្កើត Gmail ហើយ first name នៅក្នុង Gmail ហ្នឹងអ្នកនរគ្នាត្រូវដាក់ first name អ្នកនរគ្នាត្រូវដាក់ last name បានន័យថាឈ្មោះអ្នកនរគ្នានិងតកូលរបស់អ្នកនរគ្នាប៉ុន្តែរឿងដែលសំខាន់កាលពីមុនកាលណាអ្នកនរគ្នាដាក់ឈ្មោះអីchannel របស់អ្នកនរគ្នាគឺឈ្មោះហ្នឹងអាហ្នឹងគឺយើងនិយាយពី main channel ខ្ញុំមិនបានស៊ីជម្រៅទៅដល់ brand channel អីទៀតទេតែលើកនេះគឺខ្ញុំនិយាយតែពី main channel ដែលយើងអាចដាក់ឈ្មោះផ្សេងពី Gmail បានបាទអញ្ចឹងត្រឡប់មកវិញកាលពីមុនគឺយើងប្រើ Gmail របស់យើងមានឈ្មោះអី channel របស់យើងមានឈ្មោះហ្នឹងប៉ុន្តែឥឡូវនេះគឺអ្នកទាំងអស់គ្នាអាចដូរឈ្មោះ channel បានតាមចិត្តរបស់អ្នកទាំងអស់គ្នាដោយមិនចាំបាច់ដាក់ឈ្មោះដូចGmail របស់អ្នកទាំងអស់គ្នាទេក្រោយពី YouTube បានអាប់ដេតថ្មីប៉ុន្តែវាត្រូវការ take time បន្តិចបានន័យថាវាត្រូវការពេលវេលាមួយថ្ងៃពីរថ្ងៃទើបឈ្មោះ channel ថ្មីឈ្មោះ channel ដែលអ្នកទាំងអស់គ្នាបានដូរថ្មីហ្នឹងសុសសាយទៅកាន់ subscriber របស់អ្នកទាំងអស់គ្នាគ្រប់គ្នាបាទអូខេហើយរឿងទី2គឺខ្ញុំនឹងនិយាយអំពី view អ្នកទាំងអស់គ្នាដែលធ្វើ YouTube គឺអ្នកនរគ្នាត្រូវយល់អំពី syntax ត្រូវយល់អំពី algorithm របស់ YouTube มันខុសអីពីអ្នកនរគ្នារកស៊ីបើអ្នកនរគ្នារកស៊ីមុខរបរអីគឺអ្នកនរគ្នាត្រូវតែស៊ីជម្រៅត្រូវតែយល់ឲ្យច្បាស់អំពីមុខរបរហ្នឹងបានអ្នកនរគ្នាអាចធ្វើអាជីវកម្មទៅលើមុខរបរហ្នឹងបានឧទាហរណ៍បើសិនជាអ្នកនរគ្នាបើកហាងកុំព្យូទ័រអ្នកនរគ្នាជាតកែឬក៏ជាម្ចាស់ហាងត្រូវចេះជួសជុលកុំព្យូទ័របើសិនអ្នកនរគ្នាប្រើគេប្រហែលជាពិបាកបន្តិចណាចំណុចដំបូងបាទចំណុចដំបូងខ្ញុំនិយាយពីចំណុចដំបូងបាទអ្នកនរគ្នាប្រើមនុស្សគឺលំបាកមានឱកាសខ្ញុំនឹងស៊ីជម្រៅទៅលើ business មួយទៀតបើសិនបើដោយសារតែ channel នេះគឺខ្ញុំចែករំលែកតែពីរឿង technology ពាក់ព័ន្ធទៅនឹងការរកលុយពី YouTube អញ្ចឹងខ្ញុំអត់បានផ្ដោតទៅលើ business ប៉ុន្តែសម្រាប់អាជីវកម្មមួយបើសិនជាម្ចាស់អាជីវកម្មមិនពូកែនៅក្នុងការសិក្សាស្វែងយល់អំពីអាជីវកម្មទេអ្នកនរគ្នាពិតជាបរាជ័យដូចគ្នាដែរនៅក្នុង YouTube ក៏មិនខុសអំពីអាជីវកម្មទូទៅដែរគឺដូចគ្នាដូច្នេះចំណុចសំខាន់ដែលអ្នកនរគ្នាត្រូវដឹងគឺ algorithm របស់ YouTube តើ YouTube ធ្វើការយ៉ាងម៉េចខ្ញុំលើកយក algorithm ថ្មីមួយដែល YouTube ទើបតែអាប់ដេតថ្មីនេះហើយអាប់ដេតស្ទើរតែ 100% តែម្ដងដែលធ្វើឲ្យ channel មួយចំនួនធ្លាក់ view ដែលធ្វើឲ្យ channel មួយចំនួនមិនរែងគឺដោយសារតែការអាប់ដេតថ្មីរបស់ YouTube ហើយ YouTube អាប់ដេតនេះគឺអាប់ដេតដូចអាជីវកម្មអញ្ចឹងដូច business អញ្ចឹងខ្ញុំផ្ដោតទៅលើចំណុចនេះគឺកាលពីមុនណាឥឡូវយើងនិយាយពីអ្វីដែល YouTube ប្រែប្រួលនិង YouTube ផ្លាស់ប្ដូរថ្មីនេះនៅឆ្នាំ2021នេះគឺថាប្រែប្រួលស្ទើរតែ180 ដឺក្រេបាទត្រឡប់ពីបាតដៃមកក្នុងដៃ
អូខេកាលពីមុនអ្នកទាំងអស់គ្នាឲ្យតែអ្នកទាំងអស់គ្នានៅក្នុង channel របស់អ្នកទាំងអស់គ្នាមានវីដេអូច្រើនបាទខ្ញុំនិយាយពី30 50 100វីដេអូឡើងទៅ channel របស់អ្នកទាំងអស់គ្នារែងហើយអ្នកទាំងអស់គ្នាស្ដាប់តន់កន្លែងនេះកាលណាអ្នកទាំងអស់គ្នាមានវីដេអូកាន់តែច្រើន YouTube កាន់តែយល់ថាអ្នកទាំងអស់គ្នាគឺជាអាជីវកម្មមួយដែលមានទំនិញច្រើនហើយ YouTube suggest វីដេអូរបស់អ្នកទាំងអស់គ្នាចេញទៅប៉ុន្តែនៅដើមឆ្នាំ2021នេះគឺមិនអញ្ចឹងទៀតទេអ្នកនរគ្នាមានវីដេអូច្រើនប៉ុណ្ណាក៏ដោយក៏នៅតែមិនអាចអឺមាន view ច្រើនដែរមិនអាច rank បានដែរណាអ្នកបងប្អូនមួយចំនួនតែងតែសួរមកខ្ញុំថាហេតុអីបានជាវីដេអូរបស់គាត់ផលិតបានរហូតទៅដល់100វីដេអូជាងហើយនៅតែអត់ rank ទៀតបាទថ្មីនេះនៅឆ្នាំ2021គឺ YouTube លែងផ្ដល់តម្លៃទៅលើចំនួនវីដេអូដ៏ច្រើនទៀតហើយគឺ YouTube ផ្ដល់តម្លៃទៅលើការ view ប្រសិនបើវីដេអូរបស់អ្នកនរគ្នាផុសចេញទៅមាន view ច្រើនភ្លាមនោះបានន័យថា YouTube ចាប់ផ្ដើម suggest វីដេអូរបស់អ្នកនរគ្នាចេញដូចគ្នាដែរនៅក្នុងអាជីវកម្មប្រសិនបើហាងរបស់អ្នកនរគ្នាបើក YouTube channel របស់អ្នកនរគ្នាដូចហាងអញ្ចឹងណាប្រសិនបើហាងរបស់អ្នកនរគ្នាបើកទំនិញថ្មីមួយដាក់ចូលមកមានមនុស្សដដើមគ្នាទិញចង់និយាយអញ្ចឹងណាមានមនុស្សដដើមគ្នាមើលមានមនុស្សមើលភ្លាមច្រើននោះ YouTube កាន់តែ announce ឲ្យអតិថិជនផ្សេងចូលមកមើលវីដេអូរបស់យើងតែងតែ suggest វីដេអូរបស់យើងទៅឲ្យviewer នៅលើ platform របស់គាត់ដែលគាត់កំពុងតែប្រើ YouTube នេះគឺជាចំណុចសំខាន់ដូច្នេះរឿងដែលធំមែនតែនគឺអ្នកទាំងអស់គ្នាត្រូវតែមាន view ត្រូវតែ share ចូលទៅក្នុង group Facebook ឲ្យបានច្រើនដើម្បីរក view កាលណាអ្នកទាំងអស់គ្នាផុសឲ្យអង្គុយចាំមើលគឺនឹងមិនទទួលបាន view ទេហើយវីដេអូទៀតសោតខ្ញុំមានមេរៀនជាច្រើនដែលពាក់ព័ន្ធទៅនឹងការរៀបចំវីដេអូមុនពេលផុសការរៀបចំ channel ផ្សេងនៅក្នុង link description របស់ខ្ញុំបងប្អូនអាចចូលទៅមើលនៅក្នុង link description ក៏ដូចជាចូលទៅមើល channel របស់ខ្ញុំមានរៀបចំជា playlist អីឲ្យបានត្រឹមត្រូវជូនបងប្អូនអរគ្នាហើយសូមអធិស្ឋានដែលមិនបានឆ្លើយតបទៅនឹងសំណួរបងប្អូនទាន់ពេលវេលាទេបាទអញ្ចឹងកុំឲ្យខាតពេលខ្ញុំនឹងទៅបង្ហាញបងប្អូនទាំងអស់គ្នាថាតើរបៀបផ្លាស់ប្ដូរឈ្មោះនៅក្នុងកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាក៏ដូចជានៅក្នុង smartphone របស់អ្នកទាំងអស់គ្នាគឺយើងបដូរឈ្មោះតាមពិធីណាហើយបដូរឈ្មោះដោយរបៀបណាដែរអញ្ចឹងកុំឲ្យខាតពេលយើងទៅមើលជាមួយខ្ញុំទាំងអស់គ្នាខ្ញុំនឹងទៅបង្ហាញបងប្អូនទាំងអស់គ្នាអំពីការបដូរឈ្មោះ channel ដោយមិនប៉ះពាល់ជាមួយនឹងឈ្មោះGmail របស់បងប្អូនទាំងអស់គ្នាបាទតោះអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទឥឡូវយើងមកដល់ computer ចំណុចទី1បងប្អូនទាំងអស់គ្នាចូលទៅក្នុង channel របស់អ្នកទាំងអស់គ្នាបន្ទាប់មកទៀតអ្នកទាំងអស់គ្នាចូលទៅក្នុងYouTube Studio បាទចូលទៅក្នុង YouTube Studio ក៏បានឬក៏អ្នកទាំងអស់គ្នាចូលទៅក្នុង channel របស់អ្នកទាំងអស់គ្នាតែម្ដងក៏បានឧទាហរណ៍បើសិនបើអ្នកទាំងអស់គ្នាចូលមកក្នុង YouTube Studio អ្នកទាំងអស់គ្នាចង់កែឈ្មោះ channel ឧទាហរណ៍ដូចជា channel របស់ខ្ញុំគឺឈ្មោះរបស់ខ្ញុំនិង Gmail របស់ខ្ញុំដូចគ្នាអ្នកទាំងអស់គ្នាអាចទៅមើលនៅក្នុង Gmail របស់ខ្ញុំបាទ Gmail បាទយើងទៅមើល Gmail អូខេចូលមកក្នុង Gmail បាទនេះអ្នកនរគ្នាចូល manage account បាទអ្នកនរគ្នាមើលនៅក្នុង personal information នឹងឃើញនេះគឺជាឈ្មោះរបស់ខ្ញុំបាទឈ្មោះកាលពីមុនបាទដោយសារ channel នេះជា channel ចាស់កាលពីមុនគឺយើងបង្កើតកាលណាយើងដាក់ឈ្មោះអីណាគឺ channel របស់យើងចេញឈ្មោះហ្នឹងឧទាហរណ៍ដូចជា channel របស់ខ្ញុំមួយទៀតបាទដែលខ្ញុំនិយាយអំពីការដើរលេងកម្សាន្ត travel បាទជីវិតដែលជួយចិត្តបែបហ្នឹងគឺ content បែបហ្នឹងណាអ្នកនរគ្នាទៅមើលបាទអ្នកនរគ្នាចូលមកក្នុង manage account មកនឹងឃើញ personal information យើងឃើញកាលណាយើងដាក់ព័ត៌មានកាលណាយើងដាក់ first name last name បែបណា channel របស់យើងគឺចេញបែបហ្នឹងឧទាហរណ៍
ដោយដែលខ្ញុំបានបញ្ជាក់ទៅកាន់បងប្អូនអរគ្នាអញ្ចឹងឧទាហរណ៍កាលណា channel ឈ្មោះរបស់យើងឈ្មោះអីគឺ channel របស់យើងឈ្មោះហ្នឹងអញ្ចឹងបើសិនជាយើងមើលទៅលើ channel វិញនេះកាលណាចូលមក channel អ្នកនរគ្នានឹងឃើញបាទនេះអ្នកនរគ្នានឹងឃើញបាទឃើញឈ្មោះនឹងchannel នឹង Gmail គឺដូចគ្នាប៉ុន្តែថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាអំពីការកែឈ្មោះនេះឧទាហរណ៍ឈ្មោះហ្នឹងនៅក្នុង Gmail ប៉ុន្តែឈ្មោះ channel គឺឈ្មោះផ្សេងអ្នកនរគ្នាអាចចូលមកក្នុង customize channel តែម្ដងក៏បានអ្នកនរគ្នាអាចចូលមកក្នុង YouTube Studio នេះតែម្ដងហើយបានចូលទៅក្នុង customize តែម្ដងក៏បានអញ្ចឹងខ្ញុំបង្ហាញអ្នកនរគ្នានៅកន្លែង customize channel នេះចូលទៅ customize បាទអញ្ចឹងខ្ញុំត្រឡប់ទៅកាន់ channel នោះវិញបន្តិចចង់ឲ្យអ្នកនរគ្នាមើលបន្តិចតើភាពខុសគ្នាយ៉ាងម៉េចបាទនេះមក channel នេះដែលយើងចូលមកកាន់ YouTube Studio អ្នកនរគ្នាអាចចូលមកកាន់ customize channel នៅក្នុងនេះតែម្ដងតាមរយៈនេះមួយទៀតក៏បានដែរបាទចូលមកកាន់ customize មកគឺដូចគ្នាបាទដូចគ្នាទៅនឹង channel មួយមិញដែរបាទឥឡូវដើម្បីកុំឲ្យច្រឡំគ្នាគឺខ្ញុំនិយាយពី channel ធំនេះចាស់អ្នកនរគ្នាចូលមកចំណុចទី1អ្នកនរគ្នាចូលមកកាន់ YouTube Studio បាទបន្ទាប់មកទៀតអ្នកនរគ្នាចូលមកក្នុង customize បាទចូលមកក្នុង customize នេះ customize បាទហើយអ្នកនរគ្នាយកពាក្យថា basics info នេះ basics info បន្ទាប់មកទៀតអ្នកនរគ្នាឃើញ channel name និង description នេះគឺជា channel description អ្នកនរគ្នាចង់កែ channel name អ្នកនរគ្នាចុចទៅលើសញ្ញាខ្មៅដៃនេះបាទចុចកន្លែងនេះអ្នកនរគ្នាអាចដូរឈ្មោះ channel name បានបាទដូរបានអ្នកនរគ្នាអាចដូរដាក់ឈ្មោះអីផ្សេងពីឈ្មោះ Gmail របស់អ្នកនរគ្នានេះគឺជាចំណុចល្អថ្មីមួយទៀតដែល YouTube បាន update ដោយកាលណាអ្នកនរគ្នាមានឈ្មោះអីកុំឲ្យចង់បង្ហាញនៅលើ channel គឺអ្នកនរគ្នាអាចដាក់ឈ្មោះ channel ផ្សេងក្រៅពីឈ្មោះរបស់អ្នកនរគ្នាបានបាទអញ្ចឹងក្រោយពីអ្នកនរគ្នាកែអ្នកនរគ្នាចុចពាក្យ public ណាចុចពាក្យ public ណាដោយឡែករបស់ខ្ញុំគឺខ្ញុំអត់កែទេអញ្ចឹងខ្ញុំយក cancel ណាបាទមួយទៀតផងដែរប្រសិនបើអ្នកនរគ្នាចង់ដូរ profile picture បាទអ្នកនរគ្នាយកពាក្យ branding នេះ branding អ្នកនរគ្នាយកពាក្យថា change បាទ change បាទអ្នកនរគ្នាទៅរករូបបាទរូបដែលខ្ញុំ recommend ឲ្យអ្នកនរគ្នាប្រើប្រាស់នោះគឺអ្នកនរគ្នាគួរតែប្រើប្រាស់រូបទាំងឡាយណាដែលមានកតុយ BMP កតុយ JPG ណាបាទឬក៏កតុយរូបផ្សេងទៀតដោយអ្នកនរគ្នាមិនគួរប្រើប្រាស់ប្រភេទកតុយ GIF ទេកតុយរូបដែលមានចលនាទេណាហើយរូបនេះទៀតសោតបើយល់ល្អកុំឲ្យលើសពី4 MB រូបបាទរូប logo របស់អ្នកនរគ្នាកុំឲ្យលើសពី4 MB ណាបាទអូខេអញ្ចឹងបន្ទាប់ពីនឹងទៅទៀតអ្នកនរគ្នាអាចផ្លាស់ប្ដូរនៅលើទូរស័ព្ទដៃវិញតើអ្នកនរគ្នាគួរផ្លាស់ប្ដូរបែបណានៅលើទូរស័ព្ទដៃរបស់អ្នកនរគ្នាតើផ្លាស់ប្ដូរឈ្មោះបែបណានៅលើទូរស័ព្ទដៃណានេះនៅក្នុងនេះគឺគេមាន recommend អ្នកនរគ្នានេះបាទណារូបគឺមិនឲ្យលើសពី4 MB បាទទំហំគឺរាងជាការ៉េណា98 គុណនឹង98 pixel អូខេបាទអញ្ចឹងរូបហាមប្រើ PNG ឬក៏ហាមប្រើ GIF ណាហាមប្រើណាអញ្ចឹងទេតោះយើងទៅមើលការបង្ហាញនៅលើទូរស័ព្ទដៃតើការបដូរឈ្មោះនៅលើទូរស័ព្ទដៃយើងបដូរបែបណាអូខេបាទអញ្ចឹងអ្នកនរគ្នាមានទូរស័ព្ទដៃអ្នកនេះអាចយកទូរស័ព្ទមកហើយបាទបន្តមកទៀតអ្នកនរគ្នាចូលទៅក្នុងapp របស់ YouTube របស់អ្នកនរគ្នាឃើញរូបនៅខាងលើហ្នឹងគឺជារូប logo របស់អ្នកនរគ្នាចុចទៅលើរូប logo របស់អ្នកនរគ្នាហ្នឹងបន្ទាប់មកទៀតអ្នកនរគ្នាយកពាក្យថា your channel បាទចុចទៅលើ your channel បន្ទាប់មកទៀតអ្នកនរគ្នាចុចពាក្យ edit channel បាទនេះនៅខាងក្រោមរូបរបស់ខ្ញុំហ្នឹងខ្ញុំចុចទៅលើ edit channel បន្ទាប់មកទៀតអ្នកនរគ្នាចុចទៅលើខ្មៅដៃមួយដែលនៅគៀនឈ្មោះ channel របស់អ្នកនរគ្នាហ្នឹងបាទចុចកន្លែងហ្នឹងអ្នកនរគ្នាអាចបដូរមកបាទបដូរដាក់ឈ្មោះអីចឹងមកឧទាហរណ៍ច័ន្ទអីចឹងថែមទៀតមកហើយអ្នកនរគ្នាចុច tick ក
កន្លែងក្រោមរូបថ្មនេះបាទ tick ជ្រុងលើខាងស្ដាំហ្នឹងអានេះចុច tick កន្លែងហ្នឹងទៅបាទគឺអូខេហើយណាបាទដោយឡែក channel របស់ខ្ញុំអត់ដូរឈ្មោះទេគេថាស្លាប់មិនបដូរឈ្មោះរស់មិនបដូរតកូលណាខ្លាចអ្នកនរគ្នាមកវិញអញ្ចឹងអត់ដូរទេនៅតែ channel មួយនេះសម្រាប់ចែកម្លែកទៅកាន់បងប្អូនអរគ្នាដដែលទោះបីជាដឹងថានៅក្នុងស្រុកខ្មែរដែលបងប្អូនកំពុងតែមើលនេះអត់មានចំណូលក៏ដោយបាទអូខេអញ្ចឹងបន្ទាប់ពីនឹងទៅទៀតអ្នកនរគ្នាអាចដូរ profile ចុចទៅលើរូប profile នេះបាទចំកណ្ដាលហ្នឹងអ្នកនរគ្នាអាច take photo បាទ take photo ដើម្បីដូរ profile ណាអាចអីចឹងមកណាប៉ុន្តែខ្ញុំអត់ទេ cancel អ្នកនរគ្នាអាចរើស photo ចេញពី photo library របស់អ្នកនរគ្នាណាអ្នកនរគ្នាអាចរើស photo library មកនេះចង់បាន photo មួយណារើសរូបហ្នឹងទៅណាអូខេបាទអញ្ចឹងទាំងការបង្ហាញនៅលើទូរស័ព្ទទាំងការបង្ហាញនៅលើ computer ខ្ញុំបានបង្ហាញដល់អ្នកនរគ្នាហើយសង្ឃឹមថាវីដេអូមួយនេះមានប្រយោជន៍សម្រាប់បងប្អូនអរគ្នាហើយអ្នកនរគ្នាដែលថ្មីជាពិសេសគឺបងប្អូនថ្មីគឺអាចធ្វើបានបាទអរគុណអ្នកនរគ្នាបាទត្រឡប់មកវិញបន្ទាប់ពីអ្នកនរគ្នាបានមើលវីដេអូរបស់ខ្ញុំនិងការបတ်បង្ហាញរបស់ខ្ញុំហើយខ្ញុំគិតថាវាជាចំណុចថ្មីសម្រាប់អ្នកនរគ្នាហើយសម្រាប់ជួយដល់បងប្អូនអរគ្នាបន្ថែមទៀតសង្ឃឹមថាវីដេអូមួយនេះមានប្រយោជន៍ដល់បងប្អូនអរគ្នាបន្ទាប់ពីវីដេអូនេះទៅវីដេអូបន្ទាប់ខ្ញុំនឹងចែករំលែកអំពីចំណុចសំខាន់ក្រោយពី YouTube ធ្វើការអាប់ដេតថ្មីបន្តទៀតហើយសម្រាប់បងប្អូនថ្មីដែលអត់ទាន់បាន Subscribe Channel របស់ខ្ញុំដែលគិតថាមើលវីដេអូរបស់ខ្ញុំហើយមានប្រយោជន៍បងប្អូនអាច Subscribe Channel របស់ខ្ញុំចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅគន្លឹះថ្មីពាក់ព័ន្ធទៅនឹងការរលុយពី YouTube ក៏ដូចជាការរលុយពី Facebook ពី Channel របស់ខ្ញុំមួយនេះចុងក្រោយសូមអធិស្ឋានដល់បងប្អូនទាំងអស់គ្នាដែលតែងតែសួរខ្ញុំឆាតនៅក្នុង page ឆាតនៅក្នុងFacebook ផ្ទាល់ដែលខ្ញុំអត់បានឆ្លើយក៏សូមមេត្តាអធិស្ឋានហើយបងប្អូនអាច comment នៅក្នុងវីដេអូរបស់ខ្ញុំនេះតែម្ដងដោយសារខ្ញុំឧស្សាហ៍មើល comment នៅក្នុង channel របស់ខ្ញុំមួយនេះបើសិនបើបងប្អូនមានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូទៅខ្ញុំមានឱកាសខ្ញុំញ៉ាំកាហ្វេឆ្លើយសំណួររបស់បងប្អូនបាទអរគុណអ្នកនរគ្នាដែលតាមដានវីដេអូរបស់ខ្ញុំពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់សង្ឃឹមថាពីចំណុចនេះគឺការបដូរឈ្មោះ channel ក៏ដូចជាការ review ធ្វើយ៉ាងណាឲ្យអ្នកនរគ្នាយល់អំពី syntax របស់ YouTube ជាប្រយោជន៍សម្រាប់បងប្អូនអរគ្នាធ្វើឲ្យ channel របស់អ្នកនរគ្នាឆាប់រីកចម្រើនហើយនឹងឆាប់រលុយបានពី YouTube សង្ឃឹមថា YouTube នឹងបើក monetize ឆាប់នៅក្នុងស្រុកខ្មែរនៅពេលដ៏ខ្លីខាងមុខនេះអរគុណអ្នកនរគ្នាម្ដងទៀតហើយយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀត